ជំងឺមហារីកក្រពេញប្រូស្តាតជាជំងឺមហារីកមួយប្រភេទដែលកើតឡើងនៅនឹងក្រពេញរបស់បុរសឈ្មោះថាក្រពេញប្រូស្តាតឬភាសាអង់គ្លេសហៅថា prostate gland. Prostate gland ឬប្រូស្តាតគឺជាក្រពេញសាច់ដុំម្យ៉ាងស្ថិតនៅក្រោមផ្លោកនោមនិងពាត់ជុំវិញបំពង់បង្ហួរនោមរបស់បុរសដែលមានតួនាទីសំខាន់សម្រាប់ប្រព័ន្ធបន្តពូជរបស់បុរសនិងសម្រាប់ភ្ជាប់ឬបិទបើកទឹកនោមពីផ្លោកនោម. ក្រពេញប្រូស្តាតមានចំពោះតែបុរសទេក្រពេញប្រូស្តាតដែលមានទំហំ4សង់ទីម៉ែត្រឬ1.6អ៊ីនច្រើនរីកធំពេលបុរសមានវ័យកាន់តែចាស់ការរីកធំខ្លះមិនបង្កបញ្ហាធំដុំអ្វីទេក៏ប៉ុន្តែករណីខ្លះបង្កឲ្យមានបញ្ហាផ្លូវនោមជាពិសេសការរីកធំដោយសារដុំជំងឺមហារីកតាមរយៈអ្នកបកប្រែលោកវិជ្ជបណ្ឌិតឈិនចុងមិនគ្រូពេទ្យជំនាញខាងប្រព័ន្ធទឹកនោមជាពិសេសជំងឺមហារីកប្រូស្តាត នៅមន្ទីរពេទ្យ Mount Elizabeth នៅប្រទេសសហរដ្ឋអាមេរិកមានប្រសាសន៍បញ្ជាក់ដូចនេះថាប្រូស្តាតមានកម្រិតទាបពីតែដើមឬប្រុសទេប្រូស្តាតនឹងត្រីជាស្បូនឬប្រុសយើងមានប្រូស្តាតអញ្ចឹងឬស្រីអត់មានជំងឺប្រូស្តាតទេវិទ្យាស្ថានផ្នែកជំងឺមហារីកនៅសហរដ្ឋអាមេរិកបានកត់ត្រាថានៅសហរដ្ឋអាមេរិកជំងឺមហារីកក្រពេញប្រូស្តាតជាជំងឺមហារីកទី2របស់បុរស វិទ្យាស្ថាននេះបានបង្ហាញស្ថិតិថានៅឆ្នាំ2010មានមនុស្ស3,570នាក់បានស្លាប់ដោយសារជំងឺមហារីកក្រពេញប្រូស្តាតនិងមានមនុស្សចំនួន21,750នាក់បានស្លាប់ដោយសារជំងឺមហារីកក្រពេញប្រូស្តាតនិងមានមនុស្សចំនួន26,750នាក់ផ្សេងទៀតជាករណីទើបមានថ្មីក្នុងមួយឆ្នាំមានបុរសចំនួន115,600នាក់ដឹងថាខ្លួនគេមានជំងឺនេះឯកសារពេទ្យខ្លះបានពន្យល់ថាមូលហេតុពិតប្រាកដដែលនាំឲ្យមានជំងឺមហារីកប្រូស្តាតគឺនៅមិនទាន់ដឹងច្បាស់នៅឡើយទេ ក៏ប៉ុន្តែការស្រាវជ្រាវបានរកឃើញមានកត្តាមួយចំនួនដែលនាំឲ្យកោសិកាមហារីកចាប់ផ្ដើមលូតលាស់និងរាលដាលដូចជាកត្តាសារធាតុអរម៉ូនរបស់បុរសវ័យកត្តាកើតមានពីកំណើតកត្តាតំណពូជពីឪពុកម្ដាយនិងកត្តាម្ហូបអាហារទាក់ទងទៅនឹងកត្តាម្ហូបអាហារលោកវិជ្ជបណ្ឌិតឈិនចុងមិនមានប្រសាសន៍ថាជំងឺមហារីកប្រូស្តាតច្រើនកើតមានចំពោះបុរសនៅប្រទេសលោកខាងលិច ក៏ប៉ុន្តែនៅក្នុងប្រទេសសហបុរីក៏មានជំងឺនេះកាន់តែច្រើនឡើងដែរដោយលោកពន្យល់ហេតុផលដូចនេះ Prostate cancer mostly above 50 years old and mostly in the west western ហើយកត្តាជាតិទឹកលើពោះលើពោះអ្នកនៅពោះខាងលិចច្រើនជាងយើងមានតែបើថាបើធៀបទៅពោះនេះពោះច្រើនជាងនៅរបបពោះចុងហើយយើងមើលទៅថា តាមពុទ្ធជាទីសម្រាប់អួយអញ្ចឹងថារបៀបបបអុកចុកឬពុកលោកខាងលិចអញ្ចឹងរបៀបញ៉ាំស្អីមានហាំបឺហ្គឺមានស្អីស្អីរបៀបហូបចុកគឺថារបៀបឡើងអាហ្រីយ៉ាទៅរបៀបលោកខាងលិចហូបអរុបទៅវាមិនមិនស្រួលសាច់ណាវាសម្បូរម៉ាក់ដឺណាល់ហូបអេផ្លែតិចបាទការញ៉ាំខ្លាំងជាពិសេសខ្លាំងច្រើនវាប៉ះពាល់សុខភាពជាពិសេសប៉ះពាល់ដល់ប្រូស្តាតដែរនៅក្នុងដំណាក់កាលដំបូងជំងឺមហារីកប្រូស្តាតមិនបង្ហាញឲ្យឃើញអាការៈឬសញ្ញាអ្វីទេនៅពេលណាមានអាការៈឬសញ្ញាស្ដែងឡើងលោកឈិនជុំមិនវិជ្ជបណ្ឌិតនៃមន្ទីរពេទ្យ Mount Elizabeth នៅប្រទេសសហបុរីបានរៀបរាប់ថាជាពិគ្រោះទីផ្សេងៗមកពីនោះគឺថាគឺឃើញមានទីមួយប្រមាណនោមណាថាគាត់ទទួលប្រឡងម្ដងគាត់ថាលោកប្រមាណចិត្តណាហើយមួយទៀតនោមញឹកញាប់ទីការទៀតមានឈាមទៅក្នុងទឹកកាមនោះឃើញមានឈាម ហើយជួការទៀតមានឈឺឆ្អឹងឈឺឆ្អែងនេះគឺថាជាដំណាការយូរដែរណាគឺថាដំណាការចុងក្រោយដែលវាមានឈឺឆ្អឹងឈឺអីទៀតមកដើម្បីរោគជំងឺមហារីកប្រូស្តាតគ្រូពេទ្យបានប្រើប្រាស់នៅវិធីមួយចំនួនវាជឿដល់ប្រូស្តេតវាអូសូឌូអឺប្លាតទេសខលអឺទីអឺគេធ្វើរោគវិភាកតែគេមើលគេពិនិត្យគេលូមើលស្ទាបមើលបើណា ហើយបន្ទាប់មកទៀតគេមានឈាមដែលឈាមគេបោកឈាមទៅមើលតែពេលឈាមហាក់រកឃើញយ៉ាងពីSA ហ្នឹងតាមបីរកមើលចាក់ដាក់របស់មហារីកហ្នឹងទី3គឺអាចច្រឹបសាច់នឹងបន្តិចអញ្ចឹងគឺថាលើកតែច្រឹបទៅផ្សេងតាលើកតែចេះគេទេគេទំនើបគឺថាច្រឹបហ្នឹងយកឲ្យឈឺទីគេមានថាស្ពុតទៀតដាក់ទៅវាច្រឹបសាច់នឹងយកទៅមើលបន្តិចតាមបីមើលតែជាសាច់ស្អីសាច់សូវសាច់កាតតាមបីយើងដឹងហើយបន្ទាប់មកទៀតគេយកទៅថតថតហ្នឹងវាថតស្កែ
ានគ្រូពេទ្យឲ្យដឹងថាគេអាចព្យាបាលជានៅក្នុងដំណាក់កាលទី1និងទី2ប៉ុណ្ណោះការព្យាបាលគឺមានវិធីច្រើនយ៉ាងដូចជាការព្យាបាលដោយបាញ់កាំរស្មីការព្យាបាលដោយប្រើថ្នាំនិងការព្យាបាលដោយវះកាត់
ដោយសារតែការព្យាបាលដោយថ្នាំមានតម្លៃថ្លៃហើយអូសបន្លាយពេលវេលាយូរមួយជីវិត លោកពន្យល់បន្តដូចនេះ Surgery is still better than radiotherapy because the cure rate is 90%. អំពីផលវិបាកនៃការព្យាបាលជំងឺមហារីកប្រូស្តាត លោកវិជ្ជបណ្ឌិតបានឲ្យដឹងថាទន្ទឹមគ្នានឹងការព្យាបាលឲ្យបានជាសះស្បើយពីជំងឺមហារីកប្រូស្តាតក៏មានផលវិបាកពីការព្យាបាលមួយចំនួនដែរ And of course complication with bleeding incontinence ពេលកាត់ហ្នឹងហើយនឹងជួនកាត់ទៅអាចឲ្យហៀរទៅដងខោពេលកាត់ហ្នឹងហៀរទៅម្លែអាឡាមកយ៉ាហើយនឹងយ៉ាខ្លះអាចដែលរួមភេទកើចឹងហើយនៅពេលដែលយើងប្រាប់ថាអ្នកកាត់អាប្រូស្តាតវិញចេញហើយអ្នកគ្រួយអាចសមត្ថភាពផ្លូវភេទដែរមនុស្សប្រុសឬតែប៉ុណ្្នឹងអូចំអត់ទេសុខចិត្តតាមតណ្ហាទៅណាណាពួកឯងខ្លាចរួមភេទឡើងបានគឺជារឿងមួយធំណាសម្រាប់មនុស្សប្រុសលោកវិជ្ជបណ្ឌិតឈិនចុងមែនពន្យល់ទៀតថាដើម្បី
makes it less likely to get imported. ការវះកាត់យកប្រស្តាប់ចេញដោយប្រើមនុស្សយន្តគឺជាការវះកាត់មួយដែលមើលឃើញច្បាស់ហើយយើងអាចមើលឃើញសរសៃប្រសាទដែលវាបញ្ជាឲ្យមានសមត្ថភាពផ្លូវភេទនឹងល្អគឺយើងអត់ឲ្យកាត់ប៉ះទេអញ្ចឹងគឺធ្វើឲ្យការវះកាត់នឹងបានជោគជ័យហើយអត់មានបញ្ហាអសមត្ថភាពផ្លូវភេទក្រោយការវះកាត់ទេចំពោះវិធីបង្ការជំងឺមហារីកក្រពេញប្រស្តាប់គ្រូពេទ្យបានថ្លែងថាដោយសារគេមិនបានដឹងច្បាស់អំពីមូលហេតុនាំឲ្យមានជំងឺនេះទើបពុំមានការធានាការការពារបានទេក៏ប៉ុន្តែអ្នកជំនាញខាងជំងឺមហារីកជឿថាយើងអាចបង្ការជំងឺមហារីកបានច្រើនយ៉ាងដោយវិធីមិនជក់បារីទទួលទានអាហារណាដែលមានខ្លាញ់តិចប៉ុន្តែទទួលទានអាហារបន្លែដែលសម្បូរជាតិសរសៃច្រើននិងហាត់ប្រាណឲ្យបានគ្រប់គ្រាន់ព័ត៌មានសុខភាពនៅលើគេហទំព័រឈ្មោះ eHealthMD បានសរសេរថាការសិក្សាលើម្ហូបអាហារកាលពីពេលថ្មីៗនេះបានលើកឡើងថាបរិះដែលទទួលទានបន្លែពណ៌បៃតងច្រើនកើតមានមហារីកប្រូស្តាតិចហើយបរិះទទួលទានដំឡូងយ៉ាងតិច2ដងក្នុងមួយសប្តាហ៍អាចបន្ថយការប្រឈមនឹងជំងឺមហារីកក្រពេញប្រូស្តាតបានវីតាមីន C និងវីតាមីន E អាចជួយការពារកោសិកាពីការខូចខាតដោយជំងឺមហារីកបានដែរពេញប៉ោះជាបន្លែប្រសើរបំផុតមួយខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីរៀបរៀងជូនស្ដាប់ពីរាជធានីដោយសារតែមានបងប្អូនជាច្រើនមិនបានឃើញវីដេអូថ្មីពេលដែលខ្ញុំផុសចូលទៅក្នុង YouTube ដូច្នេះសូមបងប្អូនចូលក្នុងក្រុម Telegram របស់យើងដើម្បីឃើញនិងទទួលបានវីដេអូថ្មីថ្មីវិធីចូលរួមក្រុមគឺសូមចុច link ខាងក្រោមវីដេអូនេះThank you.